ចំណុចទី2ស្មារតីសម្ដៅដល់ជួរមន្ត្រីសង្គ្រប់លំដាប់ថ្នាក់តំណែងលើសមត្ថភាពនេះជាបញ្ហាដែលបង្កនៅភាពរញ៉េរញ៉ៃនៅក្នុងប្រទេសផ្នែកពុទ្ធសាសនាបច្ចុប្បន្នតំណែងលើសមត្ថភាពផងឧទាហរណ៍ដូចនៅសាលានុគន់ខ្លះជាក់ស្ដែងខ្ញុំប្រកាសអាត្មានាំកូននេនទៅធ្វើសង្ឃការលោកអត់ចេះសរសេរអក្សរទេហ្នឹងហើយកិច្ចការងារដល់ពេលមានរត់រោអ្នកចេះសរសេរអក្សរតម្រឹមតរោបានខូចពេលខូចវេលាអញ្ចឹងបាននឹកឃើញថាតំណែងលើសសមត្ថភាពវាអត់មានអញ្ចឹងធ្វើម៉េចឲ្យពុទ្ធសាសនារីកចម្រើននេះជាចំណុចខ្វះខាតសូមប្រគិនដល់សម្ដេចព្រះអង្គឧត្តមចារ្យាបានជ្រាបពីចំណុចនេះផងហើយចំណុចមួយទៀតក្រសួងធម្មការនិងសាសនាការធ្វើអធិការកិច្ចតាមបណ្ដាវត្តក៏មានចំណុចខ្វះខាតដែរប្រធានការិយាល័យស្រុកក្ដីមន្ទីរធម្មការខេត្តក្ដីបើមិនមានកម្មវិធីគឺអត់ទៅទេហើយបើទៅវិញទាថ្លៃសាំងមកទៀតដូច្នេះយើងឃើញថានេះបើចង់បានរបាយការណ៍គឺធ្វើប្រកែកហ្មងទៀតរឿងទាំងអស់នេះគឺជាក់ស្ដែងនៅក្នុងប្រទេសរបស់យើងសំណួរសួរថាតើធ្វើយ៉ាងដូចម្ដេចដើម្បីឲ្យពុទ្ធសាសនារីកចម្រើនទៅតាមអ្វីដែលយើងសូត្រណាសូមឲ្យពុទ្ធសាសនារីកចម្រើនគឺវាអត់មាននេះជាចំណុចខ្វះខាតហើយមួយទៀតចលភាពជំនឿពុទ្ធសាសនិករបស់យើងនឹងរប៉រប៉ើមានន័យថានៅមានការខ្វះខាតច្រើនជួនកាលដូចប្រកាសណាលោកម្ចាស់អង្គខ្លះលោកថាជំនឿសទ្ធាជ្រះថ្លារបស់ញាតិញោមខ្លះជាសទ្ធាប្រភេទពិតប៉ោងតែគេផ្លុំតែគេសរសើរអីទៅបានធ្វើទៅបានបើឬក៏សទ្ធាបែបកស៊ូបើកស៊ូហ្នឹងហើយអានឹងតែលទាញបានមកអីចឹងអានេះគឺជាចំណុចដែលយើងអត់មានសទ្ធាចេញពីបេះដូងចេញពីដួងចិត្តរបស់យើងគាត់ណាហើយចំណុចបន្ទាប់មកភាពខ្វះខាតគឺកង្វះសាមគ្គីភាពនិងអារាមិកៈសង្ឃអាចារ្យនិងគណៈកម្មការរបស់វត្តនឹងគឺខ្វះបើជាពិសេសគឺគ្រប់គ្រងផ្នែកហិរញ្ញវត្ថុអត់បានហើយវត្តមួយជួនកាលកសាងល្មម4 5ឆ្នាំហើយប៉ុន្តែទុយទៅវិញ4 10ឆ្នាំអត់ទាន់ហើយទេកូនពហិតូចមួយកសាងជិត20ឆ្នាំរហូតដល់ក្មេងអ្នកស្រុកនិយាយដឹងដងដាក់អាចារ្យថាអនុមោទនីបានប្រាក់ចៃគ្នាពហិមិនហើយណាគេនាំគ្នាតាំងពីក្មេងខ្វែលគោអីវាឡើងដើរទៅវាស្រែកអញ្ចឹងបដឺផ្ដងដាក់អាចារ្យគណៈកម្មការនេះគឺមកពីអីមកពីការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុសម្រាប់វត្តនោះវាអត់មានតម្លាភាពព្រោះអត់មានតម្លាភាពនេះជាចំណុចខ្វះខាតហើយនេះសិតទៅពាក់ព័ន្ធទៅនឹងពុទ្ធសាសនាទាំងអស់ពីចំណុចខ្វះខាតព្រោះហើយមួយទៀតចុងក្រោយនេះគឺសម្ដៅដល់បុគ្គលិកលក្ខណៈនៃប្រសង់ជាសម័យអង្គផ្ទាល់ខ្លួនតែហ្មងព្រោះអត់មាននិយាយពីអ្នកណាគឺនិយាយពីលោកគ្រប់អង្គហ្នឹងថាតើធ្វើខ្លួនឲ្យសមជាបព្វជិតល្អដែរឬទេហើយធ្វើខ្លួនឲ្យសមទៅជាពជាបរដ្ឋជាពុទ្ធសាសនិកបាសកបាសិកាល្អដែរឬទេ